យាយទៅពាក្យចុងក្រោយអីខ្ញុំគួរទូស្លេចទេណាខ្ញុំឃើញគាត់កំណាប់លើកណាគាត់លឺតែគេថាដើរថាខ្លួនឯងចង់លឺសំណើចសើចសប្បាយនាយចុងសប្តាហ៍ជាមួយក្រុមកំ pl ែងចៅលោកតាពីណៃគូលើ production សប្តាហ៍នេះក្រុមកំ pl ែងចៅលោកតានឹងមានឈុតឆាកថ្មីៗសម្រាប់បងប្អូនបងប្អូនទស្សនាកំសាន្តសើចសប្បាយខ្លាញ់ទឹកដោះរៀងខ្ពស់បន្តិចហើយណាហើយវាបាច់បានវាចាឯងដាក់តម្លៃទេឥឡូវខ្ញុំដាក់តម្លៃ15,000 15,000 ចាម៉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 ាអើខាងគ្នាសោះជិះចោចាទៀតចឹងជិះម៉ូតូស្រួលជាងមកកែជិះជួបពីតារាកិត្តិយសដែលពោពេញទៅដោយវោ50កំ plex កំ plex មិនចេះរីងស្ងួតដែលពួកគាត់នឹងមកជួបរួមសម្ដែងនឹងចែករំលែកបទពិសោធន៍ឲ្យក្រុមកំ plex ចូលលោកតានិយាយទៅស៊ីលឺអូនឯងដេកលឺអូនឯងហើយស្អីទៀតបងឯងចាញ់អីអ្ហាបងឯងចាញ់អីអូនឯងចាញ់ទាំងអស់ទៅតាំងពីថ្លៃផ្ទះតារាកិត្តិយសសប្តាហ៍នេះជួបជាមួយនាងនំនិងនាងនួនសើចសប្បាយទៀតហើយជាមួយភាពក្រុមក្រុមនៃមហាសាស្ត្រកំ plex កំ plex របស់តារាកិត្តិយសទាំងពីរឌួងកម្មវិធីកំ plex ចៅលោកតាសាយជួបទស្សនារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង12ដល់ម៉ោង1រសៀលចាក់សាយជួបទស្សនាឡើងវិញរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង9ដល់ម៉ោង10យប់តាមរយៈចំនួនចូលរួម5តែ1គត់កម្មវិធីនេះនាំមកជូនដោយលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាដេក្រូកូនកាត់តែរងួនការអភិវឌ្ឍកាត់តែពេញលេងជាឧត្តមភាពដ៏ល្អឯងដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនធីហ្វីរ៉ាំជួយបន្ថយអាការៈផ្ដាសាយដោយក្តីស្រឡាញ់ពិតៗពីអ្នកម្ដាយជ្រើសរើសពណ៌នាងមុខ Prim Nobu ដែលស័ក្តិសមនឹងស្បែកមុខរបស់អ្នក Prim Nobu តោះតាសាបាត់ដឹង Look and chill out ដល់វគ្គខ្មែរហើយសារ៉ាបបាត់គ្រឿងក្តៅបានយ៉ាងមានប្រសិទ្ធភាពសារ៉ាសម្រាប់ទារកអាយុ3ខែរហូតដល់12ឆ្នាំ Johnny Dry ខោទឹកនំកុមារលេខ1នៅកម្ពុជាបងប្អូនយើងមានបន្តិច Johnny Dry ផងវិញពិសាតែជាខមណ្ឌងមួយថ្ងៃមួយកំសោស្ថានខាមពលពេញមួយថ្ងៃយកភាពរីករាយទាំងអស់គ្នារីករាយជាមួយគ្នាគ្រប់ពេល